ូនបើគេអាងតែខ្លួនឯងអត់បានទៅរៀនចង់ឲ្យខ្ញុំសុំច្បាប់នៅលេងជាមួយគាត់មួយថ្ងៃដែរពេលខ្ញុំអត់ព្រមគាត់សុំខ្ញុំថាចែចោះចាឯងយកអូនទៅរៀនជាមួយដែរបានណត់អាម៉ាខេឌីមែនហីគេអញគឺវិញចេះទេថ្ងៃច័ន្ទរាល់ដងតប្រលឹមឡើងនិគីទៅដល់សាលាបាត់ហើយតែដោយសារថ្ងៃនេះសាលាគាត់ឈប់សម្រាកអញ្ចឹងគាត់អត់បានទៅរៀនទេប៉ុន្តែនឹងសាលាគាត់ណាសាលាខ្ញុំរៀនធម្មតាតែថ្ងៃឡើងខ្ញុំត្រូវទៅរៀនហើយអញ្ចឹងសល់ពេលមកព្រឹកជាមួយគ្នាខ្ញុំក៏នាំគាត់លេងតិចតួចមើលទូទួហើយនាំគាត់អានសៀវភៅខ្ញុំស្មានតែគាត់យកសៀវភៅរឿងនិទានមកអានឲ្យខ្ញុំស្ដាប់តែមានអីចេះតែរើសយកសៀវភៅពុំដែលខ្ញុំទៅរៀននៅសាលារាល់ថ្ងៃហ្នឹងយកមកអានឲ្យខ្ញុំស្ដាប់វិញហើយសួរទៀតចៃបើអូនចេះអានសៀវភៅហ្នឹងអូនទៅរៀនសាលាចែងបានដែរ Praise cause movement along the demand curve Change in other determinants cause shift in demand curve. Okay, good job. អូនបាអូនចង់ទៅរៀនដែរមែនស្រួលណាស់អូនស្រួលនេះចាំមើលនេះ market demand for the long មិនដឹងថាត្រឡងបន្តែតោអូខេហើយអានេះចង់និយាយថាអានេះគេថាគេថាអីគេថាអីមិនកាំងអីឡើយអត់ទេគេថាអា market demand ហ្នឹងគេ market demand ហ្នឹងមិនន័យថាតម្រូវការទីផ្សារ demand ហ្នឹងមិនន័យថាជាតម្រូវការ market ហ្នឹងគឺទីផ្សារអញ្ចឹងបកមកគឺតម្រូវការទីផ្សារហាចុះមិញណាគេថាស្រួលហ្នឹងនិយាយប៉ែហ្នឹងតែអញ្ចឹងឃើញគាត់ឆ្ងល់ខ្ញុំក៏ពយល់បន្តិចទៅតែគ្រាន់តែខ្ញុំនិយាយរៀងច្រើនបន្តិចសោះឥឡូវគេធុញហើយຕົកសុភៅឈប់អានឈប់អីហាឲ្យតែពេលនាំគាត់រៀននាំគាត់ធ្វើលំហាត់អានសុភៅអីអញ្ចេះចេះបើមិនងុយកេងទេក៏កិច្ចកុករោទៅណេះទៅណោះដែរខូច9តែបើថារឿងលេងវិញឧទាហរណ៍ខ្ញុំថាចាំចែនាំលេង1ម៉ោងអញ្ចឹងអត់ឲ្យលើសហើយក៏អត់ឲ្យខ្វះដែរ1ម៉ោងហ្នឹងគឺត្រូវតែលេងជាមួយគាត់ឲ្យគ្រប់ចំនួនហ្នឹងហ្មងបើខ្ញុំថាគេលេងតែកន្លះម៉ោងឯងបានឯដឹងចាកូនបើគឺមិនសុខចិត្តទេមិញហ្នឹងខ្ញុំស្មានគេទៅណាគេរត់ទៅខ្ចប់นมដាក់ទឹកដាក់ចំណីចំណុកគេហើយគេថាចែចែឯងមិនក៏មើលទូទាស់លេងអញ្ចឹងអូនយូយូបានឈប់ម្ដងនៅមួយចែឯងចែឯងអត់នាំអូនលេងឯងហើយខ្ញុំក៏ថាចុះមិញចែនាំអូនឯងអានសៀវភៅឯតាអូនឯងຕົកសៀវភៅឈប់អានខ្លួនឯងហ្នឹងឮខ្ញុំនិយាយអញ្ចឹងគេតបមកវិញឡើងលឿនថាសាលាអូនយូយូគេឲ្យឈប់ម្ដងចែឯងត្រូវនាំអូនលេងមិនបានត្រូវនាំអូនអានសៀវភៅអញ្ចឹងណែទៅជាអញ្ចឹងវិញទៅណាឆ្មិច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 ឥឡូវបាននាំខ្ញុំមកលេង playground បានសម្រាប់មកដល់គេចង់តោងអានឹងលេងគុំយូហើយតាំងពីមនៅដបងតែតោងអត់ដល់គេថាចែចែឯងជួយពោអូនតោងអានេះតិចមើលដល់អ្នកខំប្រឹងជួយនេះជួយមែនជួយលើកទី1មិនបានខំប្រឹងលើកទី2ទៀតតែនៅតែអត់ដល់បានអីដល់បើកំពុះអ្នកជួយនឹងអ្នកឲ្យគេជួយប៉ុនតែគ្នានឹងអញ្ចឹងបាច់ទេយើងនាំគ្នាមកជីះស្លាយនេះលេងវិញទៅឃើញកូនបើជីះមិញល្អិលទៅឡើងរੂដល់វេនខ្ញុំវិញស្អិតស្អិតខឹងចិត្តពេកជីះស្លាយអត់បានដូចគេឥឡូវមកឈរគោះអានេះលេងម្ដងមើលខ្ញុំអ្នកគោះនីគីអ្នករាំហើយមិញនឹងនីគីគេថាចែប៉ុណ្ណឹងសិនបានទេសម្រាប់មកផ្លេតសិន take a break ចាំយើងលេងតទៀតអាយ៉ាគេចេះហត់ដែរតាស្មានតែកូនកុមារទេបលេងអត់ចេះហត់ខ្ញុំនិយាយតាមត្រង់ហ៎បងប្អូនរាល់ថ្ងៃនេះទៅណាមកណាបើសួរថាអ្នកណាមានរបៀបរៀបរយជាងខ្ញុំនឹងឆ្លើយថានិគីហើយចេះក៏ចេះលវៀសក៏លវៀសមុនចេញទៅណាស្រឡាញ់មកអាចរកស្កេនក្នុងផ្ទះមើលទាំងអស់
មានផ្លិចដកដុយអីអត់វាបិទចាក់សោអីអស់នៅហើយចេញទៅនឹងគួរយករបស់អីទៅតាមខ្លួនខ្លះគួររៀបចំខ្លួនឯងបែបម៉េចស្លៀកពាក់បែបម៉េចហើយរបស់អីខ្លះដែលគួរយកទៅតាមគឺគាត់ដឹងខ្លួនឯងហើយរៀបចំមកស្អាតហ្មងអត់ចាំបាច់ហត់មាត់ច្រើននេះជាក់ស្ដែងដូចបងប្អូនឃើញស្រាប់ហើយគ្រាន់តែមក playground មក play ទេតែគេទៅរៀបកូនកបោកមួយមាននំផងទឹកផងទុកពេលដែលលេងហត់យកវាមកញ៉ាំអញ្ចឹងហ៎បងខ្ញុំធំហើយអត់ដូចមុនទេបានអីញ៉ាំយកទៅពួនញ៉ាំកលៀតត្រង់ម្នាក់ឯងតែលើអត់ទេគេបាននំញ៉ាំឆ្ងាញ់គេចែកញុំញ៉ាំដែរបើញុំអត់ញ៉ាំជាមួយទេខំអត់សុខចិត្តទៀតញុំទោះចូលចិត្តឬមិនចូលចិត្តក៏ដោយតែប្អូនហុចឲ្យញ៉ាំយកមកបញ្ចុកដល់មាត់ហើយញុំត្រូវតែកំដរគាត់ញ៉ាំដែរតែមានណាញុំញ៉ាំទៅជក់មាត់គេដែរហ្នឹងព្រោះនំនេះគេធ្វើមកទុយទុយ cute cute ស្រួយញ៉ាំសតបនំខាងក្រៅគេស្រួយឆ្ងាញ់ហើយខំទៅប៉ះ snow cream សូកូឡាគេខាងក្នុងហ្នឹងឡើងពេញមាត់មកញុំឥឡូវឡើងទិញនំហ្នឹងមកស្តុកទុកក្នុងផ្ទះទុកញ៉ាំពីអ្នកបងប្អូនញ៉ាំបាយហើយដាក់មកកញ្ចប់ពីកញ្ចប់មើលទូទាស់ឈៀលចំគ្នាចឹងទៅហើយបងប្អូនមិញមានចាប់អារម្មណ៍ទឹកមកកូនបើអត់គេងោអត់ចង់ឲ្យខ្ញុំទៅរៀនទេពេលហ្នឹងខ្ញុំចិត្តដល់ម៉ោងទៅសាលាគេថាចាឯងសុំច្បាប់មួយថ្ងៃទៅបាននៅលេងជាមួយអូនអូនតែចាឯងទៅបាត់អប់សុខទេរីគេស្ដាយគេព្រោះសាលាយូយូឲ្យឈប់ម្ដងហ៎ដោយសារឥឡូវខ្ញុំដល់ម៉ោងទៅរៀនហើយអញ្ចឹងអរគុណបងប្អូនជម្រាបលាបាយបាយ